អីអូនអូនអីចូលមកបងទៅអីអីអានេះមកដល់តាតាឡៃសបូដល់ខ្លួនបងប្អូនណាគាត់ខ្ជិលអឺគាត់ចង់សងឲ្យខ្ជិលបងប្អូនចាដល់ស្រួយស្រួយបងប្អូនអូអរគុណច្រើនបងយកស្រួយនោះមកដល់បងអើយអរគុណបងជូនពរហងៅហេងរស់ស៊ីមានបានអូចាការ៉ាអូយណាអូយហានទឹកអស់មកដល់បងថ្ងៃនេះពេញអស់បងខែសម្បត្តិអស់បងទិញក្នុងការឡាយខែមិនណាបូនេះហ៊ានដោះហ៊ានសបងប្អូនណាចាបងប្អូនណាដែលគាត់ខ្ជិលលាបឡេខ្ជិលខាត់ស្បាយខ្ជិលគ្រប់យ៉ាងប៉ុន្តែជៀសមួយទឹកអត់រួចបងប្អូនប្រើសាប៊ូនេះសាប៊ូនេះគេហៅសាប៊ូខ្ជិលបងមកដល់40000បងណាចាមួយដល់40000បងទិញថ្ងៃនេះចាយថែមជាមួយនឹងទាំងអស់ឲ្យមកដល់តម្លៃ5ដុល្លារជូនតែម្ដងបងណាប៉ុន្តែថែមតែនៅក្នុងការប៊ូតស្តង់នេះទេបងសម្លាញ់ចាថ្ងៃនេះហេងហេងបងណាចាសាប៊ូមកដល់40000បងដល់កន្លែងណាសកន្លែងហ្នឹងបងណាដល់សាប៊ូនេះម្ដងស្មើនឹងបងចាបានខាត់ស្បែកម្ដងបងណាចាចាសាប៊ូម្ដងមាន2ពណ៌2ក្លិនណាបងសម្លាញ់ចាសាប៊ូម្ដងមាន2ពណ៌2ក្លិនជូនណែហើយទិញសាប៊ូដុសខ្លួនមកដបចាដល់ដុល្លារ40000
ចាទីសប៊ូដុសខ្លួនបងខ្ជិលលាបឡេខ្ជិលខាត់ស្បែកបងដុសជាមួយនឹងសប៊ូខាត់ស្បែកផងយើងនេះមកដល់40000សប៊ូដុសខ្លួនបងមក10ដុល្លារបងទី2 18ដុល្លារខាងនោះខ្ញុំនឹងទៅអបបងអរគុណអរគុណបងចាចាប់ខ្លួនបងទី1ថែមជាមួយនឹងទៅអបដល់20000ហើយបងគាត់ចែកគាត់យកនេះមួយសប៊ូដុសបងណោះចែកគាត់យកនេះមែនបងអើយអរគុណច្រើនបងចាតាអរជួយខ្ញុំអត់មួយបងយកទឹកអប់អីគេវិញបងណាទឹកអប់អីណាយកទឹកអប់នេះមែនអស់ហើយចាអស់ហើយថែទឹកអប់មកសុំហៅបងអស់ថែទឹកអប់ក៏សុំថែទឹកអប់អ្ហាបានបងអូយអរគុណច្រើនបងសុំអេបអេមួយបងរីដាអើយបងរីដាមានអ្នកកាន់លុយមកខាងនេះអីគេសុំអេបអេយឺនយឺនតិចចាអូនទឹកអប់អូនទឹកអប់ទឹកអប់មកខាងទៀតមើលទឹកអប់ចិត្តអត់ទេហែងអរគុណបងហែងហែងបងទឹកអប់យកអានេះហែងយកឲ្យបងអត់ដល់បងយកទឹកអប់ឲ្យគាត់គាត់ខាងនេះឡើងទឹកអប់មួយអូខេបងព្រីខាងទឹកអប់មួយទៅដាក់នេះហែងហែងទឹកអប់ដែរបងទៅទៅមើលបានបងណាបងមិនយកយកខ្លួនទេបងណែអូនណែមួយបងដោខ្លួនវិញក៏ជាសាករាសាករាឈប់យកនឹងដែរមែនអីចែកក៏ដល់40000បងណាខែទឹកអប់ម្ដង20000ជូនបងចែកក៏យកមួយទៀតបងសុំសុំសប៊ូមកថែមទៀតសុំសប៊ូមកថែមទៀតគ្នាយើងចាំតិចអីចាំតិចណាសប៊ូមួយដបចាបងយ៉ាងនេះហ៎យ៉ាងនេះមួយអីបងអីយ៉ាងណាមួយទៀតបងណោះចាអញ្ចឹងថែមនេះឲ្យមួយថែមទឹកអប់ឲ្យម្ដងចាំយើងខាន់ថាមួយនេះយកបងនេះបងនេះទៅបងមើលទៅនេះផងបងល្អព្រើណាបងបងយ៉ាងនឹងដបបានណោះដែរចាអរគុណណាបងណាចាហេងហេងចាតើបងប្អូនច្បុះដោះខ្លួនអ្នកដែលគាត់ខ្ជិលចង់សោច្បុះខាត់ស្បែកម្ដង40000បងណាចាម្ដង40000ទី1ខែទឹកអប់កន្លែង20000ម្ដងទឹកអប់ខែជូនមានមានមានយកបងតាបងសាករាមួយទៀតបងបងយកលួសសាករាមួយទៀតច្បុះសាករាមួយទៀតអរគុណណាបងចាហេងហេងបាត់យកច្បុះសាករាមកច្បុះសាករាមកបងកាបងកាឈុកហ្នឹងហើយឈក់ផ្សេងគ្នាបងអូខេអូខេចាចាអមពីរម្ចាស់ផ្សេងគ្នាចាទឹកអប់អូខេចាំតែមួយឈក់គាត់មួយសិនណាបងអរគុណបងត្រូវហើយអរគុណណាមួយមើលអូបងសាករាមួយទៀតហ្នឹងហើយមួយបានទេតោះបងទីចង្អោមទីខាងទៀតចាបងអូខេបងចាថែមឲ្យតោះបងអាម៉ាម៉ាបងអាម៉ាម៉ាបងអាម៉ាម៉ាអាម៉ាម៉ាបងបងប្អូនណាតែចង់សងឲ្យខ្ជិលបងប្អូនចាអាចប្រើជាមួយនឹងសប៊ូខាត់ស្បែកអានឹងពីបានបងណាចាអូយតែអរគុណចាំបងហែងបងអូនឡើងបានបងប្អូនណាចង់សងឲ្យខ្ជិលបងប្អូនប្រើជាមួយនឹងសប៊ូខាត់ស្បែកអានឹងពីយើងទាំងអស់គ្នាសប៊ូនេះមួយដបចាតម្លៃ10ដុល្លារស្មើនឹង40000រៀលហើយទិញមួយដបថ្ងៃនេះចាយដល់ណាថែមជូនជាមួយនឹងទឹកអប់តម្លៃ20000តម្លៃ20000ឲ្យមួយដបតែម្ដងចាចាមួយដប40000ណាបងណាសប៊ូដុសខ្លួនបងដុសម្ដងបង
ងបងប្អូនបានខាត់ស្បែកស្បាស្បែកម្ដងសប៊ូនេះគឺលក់មក6 7ឆ្នាំហើយបងប្អូនចាថ្ងៃនេះមករំលឹកវិជាគុណចាលក់នៅមុខផ្សារមុខរោងចក្រម្ដងចាកុំឲ្យខ្លាំងជាមួយចាចាលក់លែននេះហ៎ហើយលោកលែនលែនសិតបងប្អូនទាំងអស់គ្នាលែននេះបងប្អូនអ្នកដែលគាត់ខ្ជិលលក្ខណៈថាអត់ចង់ព្រើលេលីអត់ចង់ព្រើលេតាមអនឡាញលេលីលេអីបងប្អូនអាចព្រើបានជាមួយនឹងប្រភេទលេសុត NNP លៀបទៅគឺផ្ដល់សំណើមទៅលើស្បែកជួយឲ្យសមកដល់40,000បងណាចាមួយដប40,000លេសុតនេះគឺមួយដប40,000រៀលបងណាទិញមួយដបថែមួយដបថ្ងៃនេះចាតើសម្រាប់បងប្អូនណាចង់ជួបមួយចាយបងប្អូនអាចជួយមកទីតាំងផងណាសូមបញ្ជាក់ផងដែរថាថ្ងៃនេះគឺសម្រាប់តែទិញនៅក្នុងការពុះស្បង់ទេចាសប៊ូម្ដបអូអរគុណច្រើនអីថែមទឹកអប់ឲ្យអីរាយមុនស្នៃអីមួយចានេះចាចាទិញម្ដបថែមម្ដបកូនចាទិញម្ដបថែមម្ដបថ្ងៃនេះអូនដាក់ខិតបានលើគាត់អីអីជិះទៅអីចាបងទឹកអប់បើសិនជាបងប្អូនទិញម្ដង5ដុល្លារបងអញ្ញានេះរបបផ្កាណាចាគាត់សួរទិញអានេះទិញឈុតកូនព្រោះមកឈុត30ដុល្លារនោះចិត្តណាយកពីឈុត50បើសិនជាវាអត់ត្រូវ5ថ្ងៃដូរលុយឲ្យវិញតែម្ដងបាទបងប្អូនអរគ្នាអាចជួយមើលលេខបានណាបាទតេះដោយសេរីបាទគឺយើងគេហៅថាប្រម៉ូសិនគឺប្រម៉ូសិនគឺដាក់ពូទៀតណាបាទបើតាមអនឡាញគឺយើងអត់មានប្រម៉ូសិនឬក៏តាមដំណងចាយចាយជួយមកអាចជួយរួមបាទជួយរួមតេះសាក់លបបានណាបាទប្រម៉ូសិនពិសេសតាមរងថ្ងៃនេះបាទទិញមួយថែមមួយបាទទិញមួយថែមមួយទិញពីរថែមពីរណាបាទសម្រាប់ប្រម៉ូសិនយើងគឺពិសេសមិនដឹងឯងបាទមិនធ្លាប់មានទេបាទគឺគេហៅថាប្រម៉ូសិនគឺញាក់តែម្ដងបាទអូមកខាងនេះអរគុណច្រើនបងប្អូនអរគុណច្រើនបាទសម្រាប់ការគាំទ្របទផលនេះបាទជម្រាបសួរបង Hello បាទអាចជួយមកបានបាទបាទជួយមើលលេខមកបាទបាទចាចាំមកវិញអូខេអរគុណច្រើនបងគឺឈុតកូនភ្លួមមកឈុត30ដុល្លារបងយកពីឈុត50បងណា5មិនត្រូវ5ថ្ងៃដូនលុយជូនបងប្អូនវិញអវ័យអស់ពីឈុត50ដុល្លារពីឈុត50យកមកឈុត30យកពីឈុត50បងណា5មិនត្រូវដល់លុយជូនវិញបាទឈុតគុំលុយគឺជួយជាបាស្បែកមុខបងអងបាទឲ្យបាត់នៅទន្ទួលរមាស់អាជីវសិនមុនជួមស្នាមអាចរួចសិនតែម្ដងបាទមួយឈុត30ដុល្លារបងអូនយកពីឈុត50ដុល្លារតែម្ដងណាបាទជម្រាបសួរបងណាបាទជួយមកជួយបាទចឹងបងនៅត្រូវការបាទប្រកបជាមួយនឹងបទផលផ្សេងបាទដូចជាស្បែកមុខឬក៏សាច់គេហៅថារូបកំភោះបាទរូបរាងកាយបងប្អូនសំខាន់លេខជួយបានបាទលេខជួយបានពីមុខពី30ដុល្លារចង់សល់តែ5ដុល្លារទេបាទបាទតោះយើងមានប្រម៉ូសិនពិសេសតែទិញមួយថែមមួយបាទមួយថែមមួយបាទហើយប្រើមិនត្រូវទៅវាសងលើវិញតែម្ដងបាទ40,000រៀលចាយក៏ដល់នេះម្ដងគ្រូសិយើងនឹងអូអត់កំច្រើនអត់កំច្រើនស្បូស្បូម្ដង40,000ណាទិញម្ដងថែមទឹកអប់ម្ដងតម្លៃ5មើលអស់តម្លៃ20,000អូយអត់កំច្រើនបងចាស្បូដុំស្បែកស្បូខាត់ស្បែកអូនទៅយកស្បូមកទៀតស្បូខាត់ស្បែកស្បូដុំខ្លួនឲ្យសសម្រាប់បងប្អូនចង់សតែខ្ជិលលាបលេខ្ជិលខាត់ស្បែកបងប្អូនបង
់ដបត្រឹមតែ 40,000 រៀលហើយបងប្អូនទីថ្ងៃនេះខ្ញុំថែមជូនជាមួយនឹងចាតែអបកន្លែង 20,000 មកដល់ 30,000 ព្រមតែម្ដងតែមានតែនៅក្នុងការវាយទេណាបងអាចនៅក្នុងពូតស្តង់តតទេណាបងប្អូនចាហើយផលិតផលដែលតេស្តនៅខាងមកផ្ទាល់តែម្ដងបងប្អូនចាបងប្អូនអាចជួយការតេស្តបានបាទណាបាទបងប្អូនតេស្តនៅមកអាចជួយជាមួយផលិតផល 40,000 បងប្អូនអរគ្នាទីថ្ងៃនេះថែមជាមួយតែអបដបហ្វ្រីតែម្ដងណាបាទហ្វ្រីហ្វ្រីបាទតេស្តព្រមគឺបាននៅជាមួយផលិតផលតែគុណភាពល្អតែម្ដងបាទណាប្រមូលសិនបាទអបដបអូនណាចាគឺស្ទេបងបាទអរគុណបងណាជក់ខាងណាអូនបាទពេញមួយថែមមួយបងប្អូនអរគ្នាប្រមូលសិនពិសេសពិសេសបងបាទណាបងអញ្ជើញបាទសាប៊ូដល់ខ្លួនបាទបាទសាប៊ូខ្លួនមកដល់10ដុល្លារបងបាទសាប៊ូដល់ខ្លួនខ្លួនស្បាយសមកដល់10ដុល្លារបាទទិញ2 18បាទអរគុណច្រើនបងអរគុណណាចាអីយកសាប៊ូមកដល់ហើយបងហ៎ចាបងយកសាប៊ូម្ដងខ្ចប់មួយគេយកមួយគេបងយ៉ាងច្រឡំជ្រក់អាថងនេះឲ្យគេបងអីក៏បានដែរបងបងអីក៏បានបងបាទជួយមើលមកបងណាបងប្អូនចូលណាតាមផ្លូវអាចបាទអញ្ជើញអរគុណច្រើនបងណាចាទិញម្ដងខែម្ដងចាថ្ងៃនេះបងប្អូនទិញសាប៊ូខាត់ស្បែកចាបាទទិញសាប៊ូចាទិញម្ដងខែម្ដងណាកូនណាចាថ្ងៃនេះទិញសាប៊ូខាត់ស្បែកណាលោកហើយបាទបាទចឹងបងដែរចង់បានផលិតផលដែលមានគុណភាពល្អសាប៊ូខាត់ស្បែកទិញម្ដងខែម្ដងចា1ដប 40,000 ចាសាប៊ូខាត់ស្បែកនេះម្ដង 40,000 ទិញម្ដងខានជាមួយតអប់តម្លៃ 20,000 ជូនបងប្អូនម្ដងនៅក្នុងថ្ងៃនេះណាចាហើយបងប្អូនដឹងទៅគឺគណនីសតែម្ដងសម្រាប់អ្នកដែលគាត់កំពុងតែមានបញ្ហាស្បែកគាត់ខ្មៅស្ងួតស្បែកគាត់អត់មានសំណើមបងណាចាបងណាតអប់បងប្អូនទិញតអប់ម្ដង 20,000 ទិញម្ដងខែម្ដងណាបងណាចាចាបងចាអាចជួយមកលេងបានណាបងណាខែម្ដងចាសាប៊ូទិញម្ដងខែតអប់ម្ដងសាប៊ូខាត់ស្បែកម្ដង 40,000 ទិញម្ដងខែតអប់មួយដបភ្លាមភ្លាមណាសំណប់ចិត្តបងអាចជួយមកលេងបានបងមកតេស្តជាមួយនឹងផលិតផលបានណាចាបងអញ្ចឹងរកស៊ីជាមួយចាចាចំណាយដើមទុនត្រឹម100ដុល្លារបងប្អូននឹងខ្លាយទៅជាចាតំណាងចាយចាយកញ្ចប់100ដុល្លារចាសบายสบายអញ្ចឹងបងប្អូន NNP สบายสบายអរគុណមកចាអញ្ចឹងសាប៊ូមួយដប 10 ដុល្លារបងណាចាទិញមួយដបថែមតអប់មួយដបភ្លាមភ្លាមតែម្ដងចាហើយសម្រាប់បងប្អូនដែលជាវតអប់តលចាមួយដប 20,000 ទិញមួយដបថែមមួយដបណាបងណាចាអូអូនសុំចិនមិនបើសិនប្រំបើគេតដួលខំសុំអូនមកចំបានខំឲ្យខំឬបងណាថ្លៃយើងរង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 អូខេបងប្អូនអានិនភីគឺសบายអញ្ចឹងបងណាចាតោះឥឡូវនេះសាប៊ូខាត់ស្បែក1ដប 40,000 ចា 40,000 បងទិញថ្ងៃនេះសាប៊ូខាត់ស្បែក1ដប 40,000 បងអូនថែមជូនចានាងខ្ញុំថែមជូនជាមួយនឹងទឹកអប់តម្លៃ1ដប 20,000 រៀលជូនហ្វ្រីតែម្ដងថ្ងៃនេះទិញ1ថែម1បងប្អូនជាមួយនឹងសាប៊ូលាងចាន1ដប 2,500 500រៀលបាទចាថែមជូនជំរាបសួរបងអាចទិញខាងទៀតបានបងអាចទិញខាងទៀតបានណាខាងទៀតបាន
បាទបងបាទបាទសបូកសក់បងអត់ខែឆ្នាំដល់មិនជួបសក់ព្រៀងតែម្ដងចាទិញសបូបាទសបូកសក់បងអូនតែមានបញ្ហាសក់ខូចសក់ដាច់ខែឆ្នាំដល់ក្មេងមួយព្រៀងព្រៀងបងអត់ឆ្លងនៅតាបងអាចជិះដើរឆ្លងទៅមកបងអាចមើលលេងបានណាបាទបាទមើលលេងផ្ទះលេងដោយសេរីបាទអត់មានប្រាក់កិច្ចការប្រាក់កក្រៅទេបាទមើលលេងបានបាទបាទអត់ទៅលុយទេបាទអត់ទៅលុយហើយកិច្ចការប្រាក់បាទអញ្ចឹងបងប្អូនអរគុណបាទប្រចាំបានគេហៅថាស្បែកភ្លឺបាទឬក៏ប្រម៉ូសិនពិសេសបងបាយយកអាហ្នឹងមកទៅតែត្រូវចូលសុំមកប៉ាទៅនេះក៏ណាបងសក់បាយព្រីព្រីក៏ណាកក់សក់អឺបណ្ដោះសក់បញ្ឈប់ការជ្រុះ1ឈុត19ដុល្លារបងចាហើយបងប្អូនចាចំពោះអ្នកដែលគាត់ចង់បានសម្ងដោះខ្លួនក្នុងណាចាសប៊ូនេះអឺបងប្អូនសង្កេតបងប្អូនអ្នកខ្ជិលលាបឡេខ្ជិលខាត់ស្បែកចាប៉ុន្តែមានអារម្មណ៍ថាចង់សអញ្ចឹងបងប្អូនអាចប្រើជាមួយនឹងសាប៊ូដោះខ្លួនឲ្យសមួយដប 40,000 ថែមជូនជាមួយនឹងចាអូចាចាចាអត់បានចាជូនចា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 អរគុណអរគុណមកដបសបូខាត់ស្បែក1ដប 40,000 បងអូនណាចាទិញថ្ងៃនេះថែមជូនជាមួយនឹងទឹកអស់តម្លៃ 20,000 ជូន1ដបចាវិសុវងបងឡាន hello វិសុបាទអានជេរបងបងចាកូនអូចាញ់ណាកូនអើយទិញសបូលាងចាបាទទិញមួយថែមមួយទំនោរទៅវិសុបាទសម្រាប់បងបងចាំបងញ៉ាំបងទី1អូលោកឯងប្តីឲ្យគេវីតាមីនញ៉ាំបាក់គ្រាប់ពីគ្រាប់ហ្នឹងប្តីកូនឯងញ៉ាំគេវីតាមីនឲ្យកូនឯងទៅប្រាក់ទៅទៀងប្រាក់មកឲ្យទិញលុយហ៎ម៉ែគេជេរកូនឯងទៅទៀងមកដែរហើយប្រាក់ឯងចេះណាគេឲ្យទិញអីដល់ណាអូយហើយតាគាត់នេះលោកឯងមកកូនណាកូនកូនណាកូនកូនមកញ៉ាំគេវីតាមីនហ្វ្រីហ្វ្រីណាកូនណាញ៉ាំហើយសុំមកទិញណាកូនបងប្អូនជួយតាមលើនេះដល់កំពុងតែឈរនៅកុកសាអញ្ជើញអញ្ជើញដល់ឆ្លងទៅមកតែលេងមកណាបើតែត្រូវអាចជឿបានបាទតែដោយសេរីបាទតែដោយស្នាមញញឹមមកណាចិត្តពីឌូចិត្តតែម្ដងនោះនោះបាទទេអាយក៏បាទបាទខ្ញុំ
សួរបងបាទនៅក្នុងតបបាយមីសួរងាប់ហើយគ្នាខំស្កប់ថតវីដេអូប្រាប់មីសួរបាទបងជើញបងជើញបាទបកបកក្រោយមកណាបកក្រោយមកណាបងចាឥឡូវនេះបងប្អូនចាសប៊ូខាត់ស្បែកបងប្អូនណាខ្ជិលខ្ជិលដល់ញោមអីខ្ជិលហ្នឹងហើយអញ្ចឹងអ្នកដែលខ្ជិលចង់សនិយាយឲ្យខ្លីទៅបងប្អូនដែលខ្ជិលចង់សបងប្អូនចាប្រើជាមួយសប៊ូនេះដោះម្ដងវាបានខាត់ស្បែកម្ដងបងណាចាដោះម្ដងវាបានខាត់ស្បែកម្ដងសប៊ូនេះសម្រាប់បងប្អូនជាពិសេសអ្នកដែលគាត់លក់ថ្លៃឬមួយក៏ធ្វើការនៅកន្លែងផ្សេងម៉ាស៊ីនណាអីណាបងប្អូនចាអញ្ចឹងបងប្អូនអាចប្រើបានជាមួយនឹងសប៊ូខាត់ស្បែកមួយដប10ដុល្លារបងទិញម្ដងថាន់ទឹកអប់តម្លៃ 20,000 ជូនម្ដងចាបាទទិញម្ដងថាន់ទឹកអប់មួយដបណាប៉ុន្តែបើសិនជាបងប្អូនទិញទឹកអប់មួយដបតម្លៃ 20,000 ថាន់ទឹកអប់តម្លៃម្ដង 20,000 ជូនដូចគ្នាទិញមួយថែមមួយចាថ្ងៃនេះ promotion ពិសេសតាមដែរឲ្យសូមជម្រាបចាឲ្យសូមជម្រាបផងដែរថាសម្រាប់ទាំងការ live ទាំងតំណែងចាយចាយទាំងអស់គឺអត់មានលក់ promotion ទៀតទេអញ្ចឹងគឺយើងលក់ជូនត្រឹមតែចាការ live នេះតែប៉ុណ្ណោះចាបងប្អូនអរគ្នាចាកូនកូនណាចង់ញ៉ាំជាមួយនឹងគេវីតាមីនកូនណាញ៉ាំអាអ៊ីដែរណាជួយញ៉ាំហ្វ្រីហ្វ្រីណាកូនណាចាចូលញ៉ាំបានម្ដង 20,000 សប៊ូខាត់ស្បែកអឺម្ដង 40,000 បងសប៊ូខាត់ស្បែកទិញមួយថែមទៅអត់តម្លៃ 20,000 ជួយម្ដងញើហេងណាអូយអូនមកទៀតហើយអ្ហ bang bon ở trong ban tập thơ thì cũng ở bên đặt nơi tổ tam stock cứ bon bon ăn chơi chơi mò mưa lên đây sửa lại đó bạn bạn cứ bên tổ mẫu sân phía sau tinh môi thay môi tinh tập môi thay tập môi tập đom tinh sờ bú dùng thay tập môi tập lại quăng lá cứ ba lần phim bên lấy mài vào đấy bạn chơi bon này tổ bon thôi đang tăng lớn cứ ăn chơi mò mưa lên bạn bạn mà tổ mẫu sân phía sau tam đom sút tay và một bon đó thế và sút tay một thế bạn អញ្ចឹងមកលេខ3បាទតាមស្ងងបាទគឺតិចមួយថែមមួយបាទសម្រាប់ផលិតផលយើងនឹងមួយនឹងមួយតាមបងសម្រាប់សក់ជ្រូកសក់ដៃចុងអីហ្នឹងបងលេអីនេះលេបងគាត់ទិញលេបងលេសុស្ដីបងតែបានលេបងសាច់លេចាបងចាំងបាទ13ចាសម្រាប់បងប្អូនដែលគាត់ចង់មើលផលិតផល NP បងបងណាចាបងមើលបានណាចាតែព្រីតែតងបងចាំតែបងចាអានេះយកសិនណាបងទិញមួយថែមមួយចាសបូបងទិញសបូម្ដងថែមជាមួយឆ្នាំទឹកមួយឲ្យម្ដងខ្ញុំមិនមែនចាហ្នឹងហើយអានឹងល្អព្រោះអានេះសបូក្រក់អានេះសបូដល់ខ្លួនណាទីនោះសបូដល់ខ្លួនណាបាទអញ្ចឹងបងប្អូនដែលកំពុងទទួលតាមផ្លូវអាចអញ្ជើញមកមើលលេខសាក់របស់បានបាទគឺផលិតផលនេះគឺឲ្យអាចតេស្តបានណាតេស្តដោយសេរីណាបាទទាំងអស់បងថែទាំងអស់ហើយបងអាចជឿបាទផលិតផលមួយបានបាទទីមួយថែមមួយទាំងអស់មួយថែមមួយណាបាទតម្លៃ 20,000 ទីមួយថែមមួយសបូរបស់ខ្លួនបាទទីមួយថែមទាំងអស់មួយដបតែម្ដងណាគឺប្រម៉ូសិនគឺយើងមានបូកខ្លាំងបងទាំងមួយបងទូទៅណាបាទក្នុងការតាមឡាយគឺយើងមានទេបងណាបាទបាទទីមួយថែមមួយបងប្អូនអាចជឿមកបានបាទគឺដោយសេរីតែម្ដងបានណាបាទតោះបងប្អូនចាសម្រាប់សប៊ូខាត់ស្បែកបងណាចា
ាបងប្អូនដែលគាត់ខ្ជិលខ្ជិលគាត់ខ្ជិលលាបឡេគាត់ខ្ជិលខាត់ស្បែកអញ្ចឹងគាត់អាចមកទិញជាមួយនឹងសាប៊ូ 24K ហើយនឹងសាការាយើងបានចាសាប៊ូនេះយើងចរាចរនៅទីផ្សារ6ឆ្នាំហើយណាចាអញ្ចឹងតាំងតែបង្ហាញវត្តមានសាជាថ្មីម្ដងទៀតសាប៊ូនេះដល់កន្លែងណាសអកន្លែងហ្នឹងបងប្អូនណាចាអញ្ចឹងបងប្អូនអាចប្រើប្រាស់បានចាសាប៊ូមួយដប 40,000 បងទិញម្ដងថែមទាំងអស់ម្ដងបងណាចាបងអត់តាន់ទៅកន្លែងណាបងមកតេស្តលេងសាំងបានណាបងយកយកវីដេអូថាបាទបងប្អូនអរគ្នាបាទឥឡូវនេះកំពុងតែគេហៅថាសន្ទុះខ្លាំងមែនតើបងប្អូនអរគ្នាកំពុងតែគេហៅថាឈុំលេងចាសិនមកសិនប្រម៉ូសិនពិសេសទីមួយខែមួយបងប្អូនអរគ្នាបាទប្រម៉ូ